ខ្ញុំបាទផុនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី23ខែឧសភាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើង 1.19 ពិន្ទុឬ 0.29% ដល់ 413.21 បរិមាណជួញដូរនៅមានកម្រិតទាបដោយពីហ៊ុនត្រឹមតែ 12,469 ប៉ុណ្ណោះតែបានផ្លាស់ប្ដូរដែរក្នុងតម្លៃជួញដូរជាង 770 លានរៀលឬ 189,000 ដុល្លារអាមេរិកនៅលើទីផ្សារគោលរដ្ឋកោទឹកស្វយ័តក្រុងភ្នំពេញបានឃើញការកើនឡើង200ច្រើនជាងគេគឺកើនឡើង 1.39% ឬមានរៀលក្នុងមីហ៊ុន 17,280 រៀលក្នុងមីហ៊ុននេះតាមពីក្រោយដំណបនសេដ្ឋកិច្ចពិសេសភ្នំពេញដែលបានកើនឡើង 0.91% ធនាគារអេស៊ីលីដាកំពុងផែស្វយ័តក្រុងព្រះសីហនុនិងក្រុមហ៊ុន Grand Twin International ក៏បានឃើញតម្លៃភាគហ៊ុនរបស់ពួកគេកើនឡើងផងដែរអ្នកដែលចាញ់នៅធំបំផុតនៅថ្ងៃនេះគឺកំពុងផែស្វយ័តភ្នំពេញដែលបានធ្លាក់ចុះ60រៀលមកនៅត្រឹម13,400 រៀលក្នុងមីហ៊ុនគណៈដែលក្រុមហ៊ុនសេះសល់នៅលើផ្ទាំងផ្សារគោលឃើញថាភាគហ៊ុនរបស់ពួកគេនៅតែដដែលធនាគារអេស៊ីលីដានៅតែជាអ្នករួមចំណែកក្នុងការជួញដូរកំពូលនៅក្នុងទីផ្សារដោយភាគហ៊ុនចំនួន 92,945 បានផ្លាស់ទៅដៃឬស្មើនឹង 75% នៃការជួញដូរហើយតម្លៃជួញដូរសរុបប្រមាណ 170,000 ដុល្លារអាមេរិកឬ 694.8 លានរៀលមេលីជេគូចអេឌីកេសិនត្រូវបានជួញដូរច្រើនជាងគេបន្ទាប់ពីអេសេលេដាដែលមានភាគហ៊ុនចំនួន 17,134 ដែលបានផ្លាស់ទៅដៃក្នុងតម្លៃជួញដូរប្រហែល 34.9 លានរៀលឬ 8,556 ដុល្លារអាមេរិកកំពុងផែស្វយ័តក្រុងប្រសេនុនិងក្រុមហ៊ុន Pacific Cambodia PLC បានឃើញភាគហ៊ុនទីបំផុតដែលត្រូវបានជួញដូរតែ 15 និង 80 ភាគហ៊ុនប៉ុណ្ណោះដែលត្រូវបានជួញដូររៀងគ្នានៅលើផ្ទាំងផ្សារកំណើនក្រុមហ៊ុនចំនួន2គឺជា SL និង DBD Engineeringបានឃើញថាតម្លៃភាគហ៊ុនបានធ្លាក់ចុះ20និង10រៀលរៀងគ្នាដែលតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុន DBD Engineering បានបិទនៅតម្លៃ2,380រៀលដែលក្រុមហ៊ុន GS Land បានបិទនៅតម្លៃ1,900រៀលទៀតការជួញដូរសរុបនៃក្រុមហ៊ុនទាំងពីរនេះគឺប្រមាណ8លានរៀលនៅក្នុងព័ត៌មានសាជីវកម្មវិញកំពុងផែស្វយ័តក្រុងព្រះសីហនុបានរីកាជុំក្រោយនៅប្របាយការប្រចាំត្រីមាសទី1នៃឆ្នាំ2024ដែលបង្ហាញថាប្រាក់ចំណូលសរុបមានការកើនឡើងក៏ប៉ុន្តែប្រាក់ចំណេញប្រតិបត្តិការនិងប្រាក់ចំណេញសុទ្ធមានការថយចុះរបាយការណ៍រដ្ឋនេះក៏បានបញ្ជាក់បន្ថែមអំពីការកើនឡើងនៃប្រាក់ចំណូលសរុបក៏ដោយសារតែការកើនឡើងនៃទំនិញកុងទីណឺនិងការដឹកជញ្ជូនទំនិញទូទៅប្រាក់ចំណេញប្រតិបត្តិការនិងប្រាក់ចំណេញសុទ្ធក្នុងត្រីមាសទី1នៃឆ្នាំ2024ក្រោយការបង្ពន្ធមានការថយចុះក៏ដោយសារតែនៅក្នុងត្រីមាសទី1នៃឆ្នាំ2023ក្រុមហ៊ុនបានឃើញការកើនឡើងនៃប្រាក់ចំណេញសុទ្ធពីទ្រព្យសម្បត្តិដីធ្លីដែលធ្វើឲ្យមានការប្រៀបធៀបពីមួយឆ្នាំទៅមួយឆ្នាំបង្ហាញការថយចុះខ្ពស់យ៉ាងដូចនេះប្រាក់រៀលទៅប្រាក់ដុល្លារអាមេរិកនៅដដែលគឺ4,077រៀលក្នុងមួយដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកឡើងដល់ 105.10 នៅសហរដ្ឋអាមេរិកក្រុមហ៊ុន NVIDIA Corporation ដែលជាក្រុមហ៊ុនបច្ចេកវិទ្យាអន្តរជាតិដែលមានជំនាញផ្នែកដំណើរការ Graphic ក៏ដូចជា Software និង Hardware របស់បញ្ញាសិប្បនិម្មិតបានឃើញភាគហ៊ុនរបស់ខ្លួនបានកើនឡើង 10% កាលពីថ្ងៃប្រហោះនេះបន្ទាប់ពីក្រុមហ៊ុនបានប្រកាសអំពីការបែងចែកភាគហ៊ុន 10% នឹកពី1ទៅជា10របាយការណ៍ប្រចាំត្រីមាសដែលរាប់បញ្ចូលទាំងប្រាក់ចំណូលនិងការព្យាកររបស់ក្រុមហ៊ុនបានលើសពីការប៉ាន់ស្មានរបស់អ្នកវិភាគតម្លៃប្រេងបានធ្លាក់ចុះសម្រាប់វគ្គទី4ជាប់ៗគ្នាហើយបានធ្លាក់ចុះក្នុងកម្រិតទាបរយៈពេលជាច្រើនខែនេះក៏ដោយសារតែការព្រួយបារម្ភលើកំណើននៃប្រាក់ការប្រេងបន្ទាប់ពីការរំពឹងទុកនៃអត្រាការប្រាក់ខ្ពស់សម្រាប់រយៈពេលយូររបស់សហរដ្ឋអាមេរិក
តម្លៃប្រេងឆៅនាពេលអនាគតរបស់ប្រេងបានលាក់ចុះ54សេនឬ 0.7% មកនៅ 31.39 ដុល្លារអាមេរិកក្នុងមួយបារ៉ែលដែលជាតម្លៃទីបំផុតព្រមចាប់តាំងពីខែមករាមាសក៏បានលាក់ចុះដល់កម្រិតទាបជាងមួយសប្តាហ៍ផងដែរដោយទម្រិចការលាក់ចុះរបស់ខ្លួនសម្រាប់ពាក់ទី3ជាប់ៗគ្នាមាសជួញដូរភ្លាមៗឬ Spot Gold បានលាក់ចុះ 1.8% មកនៅត្រឹម 2236.39 ដុល្លារអាមេរិកក្នុងមួយអោនដែលជាតម្លៃទីបំផុតចាប់តាំងពីថ្ងៃទី13ខែសីហាមាសនាពេលអនាគតរបស់សហរដ្ឋអាមេរិកបានលាក់ចុះ 2.3% មកនៅត្រឹម 2237.20 ដុល្លារក្នុងមួយអោនដូចជា Industrial Average ឬ DJ បានលាក់ចុះ 605.70% បន្ទុកដែលបានចុះបញ្ជីថ្ងៃដ៏ក្រក់បំផុតមួយរបស់ខ្លួនសម្រាប់ឆ្នាំ2024នេះបើទោះបីជាមានការកើនឡើងនៃប្រាក់ចំណូលយ៉ាងសម្បើមរបស់ NVIDIA S&P 500បានលាក់ចុះ 0.74% បិទនៅតម្លៃ 5267.84 ហើយ Nasdaq Composite បានលាក់ចុះ 0.39% ដែលបិទបញ្ចប់នៅ 16736.03 អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia